ច្រកទ្វារអន្តរជាតិដងក្រុមការងារសុខាភិបាលធ្វើតេស្តសម្ណាក់រោគវីរុសកូវីដ-19 លើពលរដ្ឋខ្មែរចំនួន15នាក់នៅក្នុងនោះមនុស្សចាស់ចំនួន15នាក់និងក្មេងចំនួន2នាក់នេះបើតាមការបញ្ជាក់របស់ប្រធានមន្ត្រីសុខាភិបាលខេត្តបាត់ដំបងនៅថ្ងៃទី21ខែធ្នូឆ្នាំ2020នេះលោកប្រធានមន្ត្រីសុខាភិបាលខេត្តបាត់ដំបងបានបញ្ជាក់ថាប្រជាពលរដ្ឋដែលបានមកធ្វើតេស្តយកសម្ណាក់នេះភាគច្រើនមកពីខេត្តច័ន្ទបុរីប្រទេសថៃជាប